បាទជំរាបសួរម៉ែបងប្អូនអរគ្នាខ្ញុំពិរុនជាកញ្ចក់ថ្ងៃនេះចង់មកបង្ហាញបងប្អូនតិចដោយសារតែអតិថិជនជាច្រើនមួយចំនួនដែលគាត់អត់សូវបានដឹងច្បាស់ពីប្រភេទកញ្ចក់បាទអញ្ចឹងគាត់តែងតែច្រឡំរវាងកញ្ចក់ទឹកសមុទ្រហើយនិងប្រៃស៊ីទឹកសមុទ្របាទអញ្ចឹងទឹកសមុទ្រដូចគ្នាប៉ុន្តែនេះចង់បង្ហាញថានេះគឺប្រភេទ ទឹកសមុទ្របាទទឹកសមុទ្រនេះគឺទឹកសមុទ្រខ្លាយើងអាចមើលឃើញពីម្ខាងទៅម្ខាងបាទតែជាក់ស្ដែងខាងនេះអូនោះនេះស្លឹកកញ្ចក់ទឹកសមុទ្រអញ្ចឹងយើងមើលពីក្រៅទៅក្នុងពីក្នុងទៅក្រៅគឺវាខ្លាឆ្លុះបានដោយសារខាងផ្លែចំណែកឯ rising ទឹកសមុទ្រគឺយើងមើលពីខាងក្រៅមកខាងក្នុងអត់ឃើញទេតែយើងមើលខាងក្នុងទៅខាងក្រៅមើលឃើញនៅពេលថ្ងៃប៉ុន្តែខាងពេលដែលមានពន្លឺខ្លាំងជាងខាងលិតមើលទៅឃើញបាទខ្ញុំចង់បញ្ជាក់ដល់បងប្អូននឹងសម្រាប់ផ្ទះនេះគឺយើងប្រើកញ្ចក់ទឹកសមុទ្រខ្លាហ្នឹងហើយជាមួយនឹងក្រុមរបស់ខ្មៅបាទស្អាតមកបែបដែរសម្រាប់ចំណូលចិត្តរបស់បងប្អូនដែលស្រឡាញ់ចង់បានបាទអាចទំនាក់ទំនងជាមួយខ្ញុំបាទបានជំនាញខាងកញ្ចក់